บาดจมรีบสู้สาจิทำไมบ่ามาจุบคณีมาดองติดจมวยนั่งมีเรียนทำไมสดอมปีคอมพิวเตอร์เน็ตเวิร์กทูคอมพิวเตอร์เน็ตเวิร์กทูยังนั่งศึกษาอมปี Microsoft Windows Server and Administration จนทั้งไงนี่ลูกครูนั่งบังแหงนั่งปัญจุลอมปีมีเรียนตีมวยได้นี่อมปีInstruction to Network Administrator การยังยืมปี Network Administrator คือยังสำนักตัวปีอย่างที่มุ่ยคือสำนักตัว System ที่ปีสำนักตัว Technical จังก็มาอยู่ตรงจำยูยังนั่งกันเล็กตัวมืออันปีสไลด์นักน้องมีเรียนนี้ที่มวยยังรวมหลักหลังไว้อันปี peer to peer network สกิตเตอร์ peer to peer network peer to peer network คือที่ประเภท network มวยได้ยังอาจ share resource อันนี้ตัวอินเตอร์แมวให้นั่งสวิชมาจำนวนทีได้พอตัวบ้านท่ายังมีแต่สวิตช์มวยยังมีแต่เราเทอร์ Wi-Fi มวยยังมีคอมพิวเตอร์จิตรานนี่ยังอาจกันในโจกนี้หรือยังอาจแชร์คือตัววิ่งตัวมาบ้านะจึงที่ประเภทเน็ตเวิร์กมวยได้คอมเมนเซอร์เวอร์ได้คอมเมนเซอร์เวอร์ได้ยังให้ท่า no centralized control นะหรือก็No administrative authority บาลีท่าคมีนันนา control นันนาตีอันนั้นคือท่า peer to peer network นี่ all nodes are both clients and server มีในท่ากรุ๊ปคอมพิวเตอร์ต่างมีสัดส่วนสมัยนี้อาจีคอมพิวเตอร์ต่างนั้นอาจี client กับบ้านอาจี server กับบ้านดาวตัวจี server กับบ้านดาวตัวจี client กับบ้านมีสัดส่วนสมัยนี้มันสัดส่วนสมัยนี้นะอันนั้นคือหาท่า peer to peer network ในยุคคล้าย peer to peer network คือจีน network มวยได้เข้มยน server control computers ในขนมบันได network หรือบางอย่างนั่นคือหาท่า peer to peer network peer to peer network จึงยังมือบนตอบทีpeer to peer network វាមានអត្ថប្រយោជន៍របស់វាតើវាមានអត្ថប្រយោជន៍អីខ្លះទៅបាទវាមានអត្ថប្រយោជន៍អីខ្លះយើងមើលគេថា peer to peer network easy to install and configure easy មែនពួកគាត់ថា install windows than បញ្ចូលទៅក្នុងហ្នឹងទៅហើយកັບខ្សែ networkណា dot to switch ឬក៏ភ្ជាប់ទៅកាន់ router រួចជាស្រេច easy man បាទ easy man វាស្រួលបាទ easy to install ហើយមួយទៀត user control individual share resource យើងអាច control ថាតើយើងចង់ share resource ទៅឲ្យអ្នកផ្សេងប្រើប្រាស់ឬក៏អត់អាស្រ័យទៅលើយើងម្នាក់ម្នាក់អាស្រ័យទៅលើយើងជាអ្នកប្រើប្រាស់កុំព្យូទ័រមួយមួយរៀងរៀងខ្លួនបាទតម្លៃរបស់វាក៏មិនថ្លៃអីដែរបាទមិនថ្លៃទេបាទទិញកុំព្យូទ័រមួយគ្រឿងមកបាទភ្ជាប់ជាមួយនឹងកុំព្យូទ័រផ្សេងផ្សេងទៀតមកបានជាបណ្ដាញ network មួយបាទហើយយើងអាចប្រើប្រាស់បាន No network administrator គំយិនចាំបាច់ត្រូវការអ្នកណាមក control ទៅលើ network របស់យើងទេបាទគ្មានទេបាទគ្រាន់តែភ្ជាប់ដើរភ្ជាប់ដើរ best for small or fewer users មានន័យថាវាប្រសិនបើយើងប្រើប្រាស់ network តូចសមរម្យល្មមប្រហែល20 30គ្រឿងអីវាល្អសម្រាប់ peer to peer network ក៏ប៉ុន្តែប្រសិនបើកុំព្យូទ័រច្រើនជាងនឹងយើងគួរតែផ្លាស់ប្ដូរចេញពី peer to peer network ទៅបាទ
อันนี้คือ recommend สำหรับ small network ที่สำหรับ peer to peer นั่งมาจำนาย disadvantage ระบบ peer to peer มาต้นต้นนั่ง advantage ก็วิมีน disadvantage ระบบวิได้มา security มา security คือคอมพิวเตอร์มวยมวยไทยจะหาเรื่องเรียนกลัวมาสมัยแต่ต้นอันไหนก็เตยไทยจะหาได้กลัวนะพี่ปัวต้นอันไหนคือสถานขนองคอมพิวเตอร์เรียงเรียงขลุ่นคอมพิวเตอร์เรียงเรียงขลุ่นนั่นเองจังแนวเนี้ยเตยมือท่าตากูแร่ตาคอมพิวเตอร์บอกขลุ่นเอาช่างไงปีมีโรคมาก็เอาเมียนฉลองมีโรคไปจีดามาพาสเวิร์ดจำนายพาสเวิร์ดก็individual password ដែរកុំព្យូទ័រមួយ username password មួយរៀងរៀងខ្លួនបាទបើសិនមកយើងចង់ទៅប្រើកុំព្យូទ័រគេតើតែស្គាល់ password username password របស់កុំព្យូទ័រគេបាទបើមិនដូច្នោះទេមិនអាចប្រើប្រាស់បានទេ individual machine backups បាទយើងត្រូវ backup ចេញពីម៉ាស៊ីន1 1 1 1មកបើសិនជា20គ្រឿងយើងត្រូវ backup ចេញពីម៉ាស៊ីនទាំង20គ្រឿងបាទមកចូលក្នុង storage មួយហើយមួយទៀតប្រសិនបើយើងប្រើច្រើនលបឿនក្នុងការ process របស់network performance របស់វាគឺអាច slow down បាទអាច slow down ប្រសិនបើយើងប្រើជា central server វាwith specific សម្រាប់ sharing resource នឹងឯងអញ្ចឹងវាអាចជួយបាទតែប្រសិនបើយើងប្រើ peer to peer ប្រសិនបើយើង sharing speed អាច decrease បាទវាមិនមានន័យថាយើងមិនអាចប្រើបាននេះប៉ុន្តែវាអាច slow down ជាង central server ប្រសិនបើយើងប្រៀបធៀបNo central location or access of data មកគឺសំដៅទៅលើ server នឹងឯងបាទបើសិនបើគ្មាន server វាគ្មានអី control ទៅលើវាអញ្ចឹងវាមិនល្អបាទអញ្ចឹងចូលដល់ប្រភេទ network មួយទៀតដែលខុសពី peer to peer នេះគេហៅថា client server network client server networkជាប្រភេទ network មួយដែលមាន server ណាដែលមានម៉ាស៊ីន server មួយយ៉ាងតិចបាទដែលគេថាជា network ដែលមានជាលក្ខណៈ client server base បាទអញ្ចឹង a network which consists of client and server គឺជាប្រភេទ client server base network ហើយបាទclient ធ្វើការ request data request service ផ្សេងៗទៅកាន់ server បាទហើយ client ក៏ធ្វើការ request resource sharing ពី server មកដែរហើយ server ជាអ្នក respond ទាំងអស់នោះជាអ្នក respond ការងារទាំងអស់នោះអញ្ចឹងគេថាមាន model server client server network 3ដែលពេញនិយមជាងគេគឺ web server ftp server និង mail server បាទអញ្ចឹងទាំងអស់នេះគឺជាប្រភេទ client server network បាទជា web server ជា ftp server ជា mail server អីជាដើមបាទគឺជាពពួក client server network យើងមើលក្នុងរូបភាពនេះuser គាត់ browse ទៅកាន់ website ណាមួយបើក browser របស់គាត់គាត់ request website ចឹង server respond website ទៅឲ្យគាត់វិញ respond website ទៅឲ្យគាត់វិញជាឧទាហរណ៍មួយយើងមើលទៅលើប្រភេទ server server provide service សម្រាប់ clientserver ក៏ចាត់ទុកថាជាកុំព្យូទ័រមួយដែរវាមិនមែនជាអ្វីទេគឺជាម៉ាស៊ីនកុំព្យូទ័រនឹងឯងគ្រាន់តែថា hardware របស់វា special ជាងម៉ាស៊ីន server ធម្មតាអូម៉ាស៊ីនកុំព្យូទ័រយើងធម្មតាទៅប៉ុណ្្នឹងឯងក៏មិនដែរវានៅតែជាកុំព្យូទ័រធម្មតាបាទ
server control access hardware and software on the network វា I control ទៅលើបណ្ដាញ network បានតាមរយៈ username password តាមរយៈ PC អីជាដើមបាទយើងនឹងរៀនជាមួយវាថាតើវា I control អីបានខ្លះហើយ server provide storage area សម្រាប់ program យើងអាច share program យើងអាច share information បានបាទហើយ authentication registration មានបិសុនយើងប្រើប្រាស់ server អាចកត់ត្រាទៅនឹង username password authentication បិសុនយើងប្រើប្រាស់ share folder យើងអាច set ជា password សម្រាប់ access ទៅកាន់ location នៃ folder ណាមួយបិសុនបើគ្មានusername password បានថា no authentication អញ្ចឹង no access បាទគឺ no access ជួយ client វាធ្វើការអីវិញ client គឺជា computer មួយវាធ្វើការ request resource service ផ្សេងៗទៅកាន់ server បាទហើយវាជា computer មួយដាច់ដោយឡែកពីគ្នារវាង client នីមួយមួយបាទអញ្ចឹង computer client គឺអាចទាញ file ចេញពី server បានហើយក៏អាចបញ្ជូន file ទៅកាន់ server វិញបានដែរចំណែក client ក៏មាននីតិសម្រាប់ធ្វើការងារលុប copy rename file នៅលើ server ប្រសិនបើយើង share folder ចេញពី server មកដែល server ហ្នឹងជាពពួកគេហៅថា file server ជាពពួក file serverតបទៀតគឺនិយាយអំពី advantage របស់វាបាទញ៉ែចូលដល់ advantage យើងមើល advantage របស់វាគឺនិយាយអំពី security ព្រោះ security គឺល្អហើយបាននិយាយថាល្អពីព្រោះ username និង password ដែលយើងហៅថា account នោះណាគឺត្រូវបាន store នៅក្នុង server ទាំងអស់បាទអញ្ចឹងបើសិនបើយើងបង្កើត username password នៅក្នុង serverអញ្ចឹង server we keep username password ទាំងអស់នៅក្នុង server នឹងសម្រាប់គ្រប់ users អញ្ចឹង user ណាដែលចង់ access ទៅកាន់ computer ខ្លួនឯងក្តីទៅកាន់ computer server ក្តីទៅកាន់ access share folder ណាក្តីក៏ត្រូវការ username និង password ដែរណាត្រូវការ username និង password ដែលមាននៅក្នុង serversingle password for each user មានន័យថាម្នាក់ម្នាក់មាន username password តែមួយឯងហើយចង់ទៅ log in ចាញ់តាមពីពី computer ណាក៏បានដែរអត់ដូច peer to peer computer មួយ password username password មួយ computer មួយ username password មួយប៉ុន្តែនេះ username password របស់ខ្លួនឯងទៅ log in នៅ computer ណាក៏បានដោយប្រើប្រាស់ username password របស់ខ្លួនអញ្ចឹង best for high use and user network បានន័យថាប្រសិនបើយើងប្រើប្រាស់ client server network គឺសម្រាប់ network ធំធំបាទ50 computer 50ទៅ100 computer អីយើងប្រើប្រាស់ client server network ល្អជាងបន្តមកទៀតនិយាយអំពី security បន្តបាទ JP security សម្រាប់ physical access to can server specialized sentry entry server my spelling problem domain model បាទ my domain model dom account namePassword, firewall ទាំងអស់នេះគឺជា security ដែលមាននៅក្នុង machine server ដែលមាននៅក្នុង machine server អញ្ចឹងប្រសិនបើយើង run ជា network client server network គឺយើងអាចមាន security ល្អដោយសារអីដោយសារវាមាន domain model ជាពិសេសគឺ domain model នេះឯងគឺអាច control បានអ្នក control username user បានយ៉ាងងាយបាទអ
ចុះអំពីគុណវិបត្តិរបស់វាវិញគុណវិបត្តិរបស់វាមានអីវាចាយលុយច្រើនបាទបើសិនបើ server នឹងវា down ការងាររបស់យើងក៏ down បាទពួកយើងពឹងផ្អែកទៅលើ server ហើយណាតែប៉ុណ្ណាហើយមួយទៀតបើសិនបើយើងប្រើប្រាស់វាក៏ត្រូវការអ្នកជំនាញ server ដែរបាទត្រូវការអ្នកជំនាញ serverទៅកាន់អ្នកជំនាញ server ហេបើសិនជាគេត្រូវការអ្នកជំនាញ server នេះយើងនិយាយអំពីតួនាទីរបស់អ្នកជំនាញ server វិញបើសិនមកយើងធ្វើការងារផ្នែក system administrator network system administrator គឺយើងធ្វើការពាក់ព័ន្ធជាមួយនឹង serverកាលណាយើងធ្វើការពាក់ព័ន្ធជាមួយនឹង server យើងមានតួនាទីនិងទំនួលខុសត្រូវដូចខាងក្រោមបាទទី1យើងត្រូវមើលអំពី operating system update ថាតើ OS របស់យើងគឺ Windows server របស់យើងមានការ update ដែរឬទេបាទហើយ configuration របស់យើងត្រូវអត់បាទហើយ install configure hardware ថ្មីថ្មីsoftware ផ្សេងផ្សេងបាទហើយ add remove update user account ផ្សេងផ្សេង password បើសិនមកគេធ្វើការ reset password អីជាដើមបាទនេះជាការងាររបស់ network system administrator ហើយមួយទៀតយើងមើលអំពី performance របស់វាយើងត្រូវ take care យើងត្រូវ take care responsibility មួយទៀតគឺ securityis a must បាទ security សំខាន់បំផុតយើងត្រូវ take care អំពី file ដែលបាន store នៅក្នុង server បាទយើងត្រូវមើល backup ឲ្យបានល្អការពារ install antivirus ឲ្យបានល្អនិង support ទៅកាន់ user ផ្សេងផ្សេងបាទដែលមានបញ្ហាសរុបចំពោះ network system administrator យើងអាចចែកចេញជា4បាទអាចចែកចេញជា4ផ្នែកបាទដូចឃើញនៅក្នុង slide នេះទី1យើងមើលអំពី OS maintenance យើងមើលអំពី architecture យើងអាច design improving our network បាទយើងអាច improving our networkយើងអាច design វាថាអេយើងទៅ plan វាទៅជា domain controller វិញទៅវាល្អជាងបាទយើងអាច plan ទៅជាអ្វីផ្សេងផ្សេងទៀតបាទនេះគឺជាពាក់ព័ន្ធជាមួយនឹង system architecture hardware និង device មានន័យថាយើងមើលតើ RAM storage អីហ្នឹងគ្រប់គ្រាន់ហើយនៅបាទមានការខ្វះខាតអត់នឹង user support ប្រសិនបើ user មានបញ្ហាអីយើងត្រូវ support ពួកគាត់បាទទៅ support ជួនកាលគាត់ត្រូវការ reset password អីជាដើមយើង set reset password ឲ្យគាត់បាទចឹងនេះគឺជាតួនាទីរបស់ system administrator បាទយើងក៏មានប្រភេទ system administrator ដែរនៅពេលដែលយើង applyទៅកាន់ system administrator យើងអាចមានជាប្រភេទ database administrator network administrator security administrator web administrator technical support និង computer operator បាទការងារទាំងអស់នេះមានតួនាទីធ្វើអីខ្លះបាទមានតួនាទីធ្វើអីខ្លះ database គឺ maintain ទៅលើ database system នៅពេលដែលយើងមានជា applicationដែល store ជាលក្ខណៈ database នៅក្នុង server យើងត្រូវ maintenance ទៅលើ database ថា database secure database working well បាទអត់មានអ្វីរអាក់អួល error ទៅលើ database នោះទេបាទពីព្រោះ database សំខាន់សម្រាប់ report របស់ system អ្វីមួយបាទប្រសិនបើយើង run ជា system
មួយទៀត network administrator បាទ network administrator យើង maintain ទៅលើបណ្ដាញ computer របស់យើងថាតើបណ្ដាញ computer របស់យើងមានរ៉ាឌូលដែរអត់ណាប្រសិនបើ budget យើងមានគ្រប់គ្រាន់ណាយើងអាចធ្វើជាលក្ខណៈ redundancy link បាទនៅពេលដែលដាច់ link មួយវា automatic route ទៅកាន់ link មួយផ្សេងទៀតណាជា infrastructure របស់យើងបាទហើយយើងប្រើប្រភេទ router អ្វី switch អ្វីចឹងទៅណាបាទនេះគឺជាទូនាទីរបស់ network administrator security បាទយើង apply ទៅលើ security មានដូចជា firewall មានដូចជា antivirus និងអ្វីផ្សេងផ្សេងទៀតពាក់ព័ន្ធជាមួយនឹង security មួយទៀតប្រសិនបើយើងមានជាប្រភេទ hardware firewall ឬក៏ software firewall ក៏យើងត្រូវសិក្សានិង maintain ឲ្យវាដំណើរការបានល្អ filter packet ឲ្យបានល្អដើម្បីឲ្យមាន security បាទហ្នឹងគឺជា security administrator ពាក់ព័ន្ធជាមួយនឹង web administrator គឺយើង maintain ទៅលើ web service ផ្សេងៗដើម្បីឲ្យ website របស់យើងដំណើរការបាទអាចឲ្យ user អាច access ទៅកាន់ website របស់យើងដោយមិនមានភាព error និងផ្ដល់ព័ត៌មានទៅឲ្យclient ដែល access ទៅកាន់ website របស់យើងគាត់ឃើញនៅព័ត៌មានដែលយើងបាន update technical support ពាក់ព័ន្ធទៅនឹង user support ពាក់ព័ន្ធជាមួយ user support យើងអាច support ទៅកាន់ users ដូចជាគាត់មានបញ្ហាផ្សេងៗបាទឬក៏អាចជាលក្ខណៈបង្រៀនគាត់ train គាត់ឲ្យចេះអ្វីមួយជាដើមបាទនេះគឺជាទូនាទីរបស់ network administrator ទាំងអស់បាទគឺពាក់ព័ន្ធជាមួយនឹង technical support ដូចគ្នាដែរ computer operator គឺពាក់ព័ន្ធជាមួយនឹងម៉ាស៊ីនបាទពាក់ព័ន្ធជាមួយនឹងម៉ាស៊ីនយើងអាច maintain ទៅលើម៉ាស៊ីន physical ម៉ាស៊ីនក៏ដោយ virtual ម៉ាស៊ីនក៏ដោយយើងត្រូវ maintain ថាតើម៉ាស៊ីនរបស់យើងដំណើរការបានល្អដែរឬក៏ទន្ទឹមនឹងនោះក៏យើងមានជាប្រភេទ server ដែរបាទប្រភេទ server យើងមានជា application server យើងមានជា domain controller server យើងមានជា proxy server យើងមានជា database server web server mail server and FTP server ជាដើមបាទប្រភេទ server ទាំងអស់នេះអាចស្ថិតនៅក្នុង server តែមួយអាចស្ថិតនៅក្នុង server ផ្សេងផ្សេងពីគ្នាអាស្រ័យទៅលើ configuration របស់ស្ថាប័នមួយមួយប៉ុន្តែជាទូទៅគឺគេមិនដែលដាក់ service ទាំងអស់ប្រភេទ server ទាំងអស់នៅក្នុងម៉ាស៊ីនតែមួយទេពីព្រោះដើម្បីអីនាំនេះយើងមើលមកវិញ security ដើម្បី security គឺគេមិនដែលដាក់ក្នុងម៉ាស៊ីនតែមួយក៏ប៉ុន្តែកន្លែងខ្លះ because of the budgetBecause of the budget, we install one, all in one server. Jeng, all in one server is not good, not recommended. Cứ mình ăn nhà đấy thôi đấy. Nếu không implementation được bao nhiêu, có dương mình thua machine từ muối từ lơ switch từ ngõ đây.យើងនឹងអនុវត្ត2យ៉ាងបាទម៉ាស៊ីន1 all in one និងម៉ាស៊ីនផ្សេងផ្សេងពីគ្នា service ផ្សេងផ្សេងពីគ្នាមកយើងនឹង implementation បែបហ្នឹងបាទនៅពេលដែលយើងដល់មេរៀនជាប្រភេទ implementation បាទអញ្ចឹងនេះគឺជាប្រភេទ server ដែលយើងអាច install ទៅហើយយើង configure វាយើង turn វាទៅជាប្រភេទdatabase server អូខ្ញុំ install server នេះឲ្យคล้ายទៅជា mail server ជខ្ញុំ install server នេះឲ្យคล้ายទៅជា web server ជាដើមបាទអញ្ចឹងអាស្រ័យទៅលើ
กลุ่มน้องในสถาบันหรือก็ในการปราบปรามเซิร์ฟเวอร์บ่อยเยอะไงนั่งมวยเทียคืออาศัยตัวเลือบัตรจัดบ่อยเยอะไงมาสันว่าบัตรจัดบ่อยเยอะมีลิมิตก็ยังมันดังท่ากูแต่บ่มใบยังไม่ได้บุญยังถอยแต่ปรามสันแต่มวยอย่างนั้นเวียตามนั่งตึ๊กมาก็เวียมันไอ้ได้เวียนได้แต่ดมนาแก่ก่อนฮะperformance របស់វាវាមិនសូវជាល្អហើយ security ក៏មិនសូវជាល្អដែរពីព្រោះ one server only អញ្ចឹងបើសិនបើ one server នឹង down វា down ទាំងអស់គ្រប់ service មានតែប៉ុណ្ណឹងអញ្ចឹង all in one not recommended okay ស្លាយបន្ទាប់ទៀតនេះគឺនិយាយអំពីប្រភេទ server នីមួយៗបាទខ្ញុំនឹង go through ជាខ្លីៗបាទនេះជា application server យើងអាច install ជា service ផ្សេងៗទៀតដើម្បីអាច support ទៅនឹង software ដែលយើងប្រើប្រាស់បាទដូចជា Microsoft SQL server ឬក៏អីផ្សេងៗទៀតដែលយើងត្រូវការដើម្បីឲ្យដំណើរការ software របស់យើង domain controller យើងប្រើដើម្បី control ទៅលើ user បាទដើម្បី control ទៅលើ user ជាដើមយើងនឹងសិក្សាអំពី domain controller នេះឯង focus បាទខ្ញុំ focus ទៅលើ domain controller mail server ប្រើប្រាស់សម្រាប់ store email នៅក្នុងហ្នឹងហើយ forward email ទៅកាន់ client បាទបានន័យថាបំរើ service ឲ្យ client អាច send email ទៅវិញទៅមកបាទអាច send ទៅវិញទៅមកហើយយើងជា server store នៅ message ទាំងអស់នោះបាទការ store message នេះវាមានជាលក្ខណៈ option បាទជាលក្ខណៈ option ថាតើយើង store វារហូតឬក៏មានរយៈពេលកំណត់ក្នុងការ delete messageវាអាស្រ័យទៅលើ client ទៅវិញវាអាស្រ័យទៅលើ client អញ្ចឹងយើងនឹងមើលជាមួយគ្នានៅពេលដែល implement ណានៅពេលដែលយើង implement mail server យើងនឹងមើលអំពី option នោះថាតើមិនបាន delete message ចេញពី server បានបាទមួយទៀតគឺ web server មាន2បាទទី1គឺសម្រាប់ផ្ដល់នៅ web page ឬក៏យើងហៅថា website ទៅឲ្យ client ដើម្បីអាច access បានដូចជា yahoo.com google.com អីជាដើមគឺបានមកពី web server ហ្នឹងឯងបាទមួយទៀតគឺជា FTP server វាជាពពួកដែលស្ថិតនៅក្នុង web server ដែរពីពួកវាជា service មួយនៅក្នុង web server វាអាច share file share folder ជាលក្ខណៈ worldwide បាទជាលក្ខណៈ worldwide យើងអាច share folder ពេញពី computer server របស់យើងទៅកាន់ពិភពលោកបានដោយគ្រាន់តែឲ្យគេ access មក address របស់យើងមកបាទ address server របស់យើងមកគេអាច download file folder របស់យើងបានណាបាទមួយទៀតគឺពាក់ព័ន្ធទៅនឹង budget បាទពាក់ព័ន្ធជាមួយនឹង budget យើងអាចជ្រើសរើសប្រភេទ server បានបាទនេះគ្រាន់តែចង់និយាយពី budget planning បាទតើយើងចង់ design network ជាលក្ខណៈ client server network នឹងយ៉ាងដូចម្ដេចធំប៉ុណ្ណាមានអីខ្លះបាទក្នុងនោះយើងនឹងលើកយកមកនិយាយគឺ Windows Server 2012 R2ចឹង Windows Server 2012 R2 នេះយើងនឹងយកវាមក implement នៅក្នុងមេរៀនរបស់យើងណាហ
hay Windows Server 2012 đại dương do một thua ca implement ní vì miền chia prophet xin bị khỉa và nếu không nói vì dương miền chia prophet data center dương miền chia prophet standard essential nâng foundation nâng miền chia prophet xin tiết chỉ tràn mẹn miền tai bập bênh này chia prophet đại dương hay là chia edition và chia edition đối dương install Windows 10 របស់យើងវាមាន10 home 10 pro ហើយជាដើមអញ្ចឹងណាអញ្ចឹង Windows server ក៏វាមានជាពពួក edition អញ្ចឹងដូចគ្នាយើងនឹងយក edition មួយគឺជាពពួក standard edition យកមកសិក្សាបាទយកមក install អញ្ចឹងសូម complete បាទមើលមេរៀនអំពីWindows Server យើងអាចមើល reference អំពី Windows Server 2012វាមានអីខ្លះបាទវាមានអីខ្លះយើងអាចមើលទៅលើ reference បន្ថែមបាទបាទចំពោះ install option យើងមានជាពពួក server core installation option និងGUI installation option មកស្អីគេទៅ server core និង server GUI core គឺកាលណាយើង install ហើយយើងរើសយកប្រភេទជា server core installation មានន័យថាយើងអត់ត្រូវការ interface ទេយើងត្រូវការតែ command នេះអញ្ចឹងបន្ទាប់ពី install ចប់ Windows Server 2012ហ្នឹងវាមានតែ command នេះអត់មាន interface start menu អី control panel អីទេអត់មានទេអញ្ចឹងវាមានតែវាមានតែ command prompt ឲ្យយើងហើយយើងប្រើ command ដើម្បី install service អីផ្សេងៗបាទសម្រាប់ GUI យើងមានជា graphic បាទយើងមានជា control panel យើងមានជា server manager យើងមាន option ផ្សេងៗទៀតដែលយើងអាចប្រើ mouseคลิกបានបាទអញ្ចឹងនេះជាប្រភេទ option មាន2ហ្នឹងបាទមាន2ហ្នឹងឯង GUI និង server core បាទយើងអាច manage server បាននៅក្នុង menu របស់វាបាទតែយើងហៅថា Microsoft Management Console ឬក៏ MMC ហ្នឹងហើយយើងអាច add role and features បន្ថែមមានន័យថាយើងអាច add service អីបន្ថែមទៅក្នុង server របស់យើងបានបាទនៅក្នុងហ្នឹងយើងអាចមើលឃើញអំពី server ទាំងអស់បាទដែលយើង control ឬថាយើងមាន server មួយហើយយើង link ទៅកាន់ server ដទៃទៀតអញ្ចឹងយើងអាចមើលឃើញ server ដទៃទៀតបានហើយនៅក្នុងនោះក៏យើងមាន option មួយគឺ dashboard dashboard គឺជា tool មួយអាចថាជា tool មួយដែលយើងអាចមើលឃើញទៅលើ service ផ្សេងៗទៀតណាដែលយើងអាចប្រើប្រាស់វាដើម្បីគ្រប់គ្រងទៅលើ server ជាដើមឬក៏មើលថាតើ status របស់វាមានអីខ្លះបាទបាន install service អីខ្លះហើយក្នុង dashboard នឹងបាទនេះគឺ local server យើងអាច check មើលថាតើ local server យើងមានចំនួនប្រមាណហើយយើងអាចធ្វើអីបានខ្លះ all server នៅក្នុង all server page នឹងគឺយើងអាចបានន័យថាយើងអាច manage multiple server បានបាទទោះ server ហ្នឹងនៅ remote ជា remote server ក៏ដោយហើយគេទៅ remote server remote server គឺបានន័យថា server ហ្នឹងមិនមែនមែននៅក្នុង local network របស់យើងទេតាមពិត server ហ្នឹងវានៅទីតាំងមួយផ្សេងទៀតប៉ុន្តែយើង route server នឹងមកជន់ជាមួយ server យើងហើយមានអីចឹងណាបាទមិនត្រឹមតែប៉ុណ្្នឹងយើងក៏អាច
animal remote desktop enable remote desktop អញ្ចឹងដើម្បី enable remote desktop វាបានយើងនឹងមើលនៅក្នុង lab បាទយើងនឹងមើលនៅក្នុងការអនុវត្តរបស់យើងបាទsecretary remote desktop connection ហ្នឹង remote desktop connection គឺជាប្រភេទ connection មួយដែលយើងអាច remote ពីចម្ងាយទៅកាន់ computer server នឹងបានដោយមិនចាំបាច់ទៅអង្គុយប្រើ computer នឹងដោយផ្ទាល់ទេយើងគ្រាន់តែស្គាល់ IP address របស់ computer server username និង password របស់ computer server នឹងទៅរួចជាស្រេចឧទាហរណ៍ server របស់យើងគឺស្ថិតនៅក្នុង server room ហើយយើងមិនចាំបាច់ចូលទៅក្នុង server room ទេយើងអង្គុយនៅលើតែតុកកាឡៃរបស់យើង office របស់យើងបានអញ្ចឹងយើង remote ទៅកាន់ server នេះជាធម្មតាបន្ទប់ server គេមិនដែលចាំបាច់ទៅចូលគ្រាន់តែប្រើ server ចូលទៅបន្ទប់ server ដែរទេមិនបាច់ទេគឺគេ remote ពីចម្ងាយបាទ remote ពីចម្ងាយអញ្ចឹងកាលណាយើង remote ដោយប្រើប្រាស់ remote desktop connection ណាស្មើនឹងយើងប្រើប្រាស់ computer server ដោយផ្ទាល់ចេញពីការរាយរបស់យើងទៅតែម្ដងអញ្ចឹងធ្វើម៉េចយើង enable remote desktop នឹងបានបាទអញ្ចឹងយើងសូមរងចាំមើលការអនុវត្តជាមួយគ្នាបាទការអនុវត្តជាមួយគ្នាអញ្ចឹងសម្រាប់មេរៀនទី1និយាយអំពី introduction ទៅកាន់អ្នកទាំងអស់គ្នាអំពី Windows Server យើង introduction តែប៉ុណ្ណឹងហើយយើងនឹងមានមេរៀនទី2និយាយអំពីរបៀប install Windows Server បាទទន្ទឹមនឹងនោះក៏មានជាលំហាត់អនុវត្តដោយផ្ទាល់ដែរបាទអញ្ចឹងប្រសិនបើមានចម្ងល់នឹងសំណួរអីផ្សេងៗសូម comment នៅខាងក្រោមដើម្បីខ្ញុំអាចឆ្លើយបានសូមអរគុណ